កាលពីមេរៀនសម្រាប់ part 1 ដែលខ្ញុំនិយាយអំពីរឿងមូលដ្ឋានទៅលើសៀវភៅ marketing 7.0 ដល់ឡែកនៅក្នុងវីដេអូទៅលើ part 2 វគ្គទី 2 យើងនិយាយអំពីការវិវត្តនៃចំនួនទីផ្សារ 7.0 ដែលនិយាយអំពីចំនួនទី 3 រហូតដល់ចំនួនទី 7 ដែលយើងនិយាយពីសៀវភៅនេះនៅក្នុង marketing 3.0 ដែលជាប្រភេទ human centric marketing ដែលសៀវភៅនៅក្នុងចំនួននេះគឺ focus ដែលយើងសង្ខេបបានថាវាសំដៅលើនិយាយអំពីគុណតម្លៃគោលបំណងហើយនឹងការភ្ជាប់ទំនាក់ទំនងជាមួយនឹងមនុស្សដែលជា value ជា purpose ហើយនឹងជា human connection នៅក្នុង human value នៅក្នុងចំនួន 3.0 នេះគឺវាផ្ដោតទៅលើតម្លៃហើយនឹងតម្រូវការរបស់មនុស្សហើយចំណែក purpose ដែលនិយាយពីគោលបំណងវិញគឺអាជីវកម្មគឺមានគោលបំណងទៅលើការលក់ដែលផ្ដោតសំខាន់តែម្ដងហើយនៅក្នុងនោះក៏និយាយពីអារម្មណ៍ដែលយើងហៅថាជា emotion នេះគឺវាភ្ជាប់ជាមួយនឹងអារម្មណ៍អតិថិជនដែលជាចំណុចសំខាន់ដែលសៀវភៅ marketing 3.0 នេះគឺផ្ដោតហើយ marketing 7.0 ក៏បានយកនិយាយឡើងវិញនៅក្នុងនោះក៏និយាយអំពី social responsibility ដែលវាជាភាពទំនួលខុសត្រូវចំពោះសង្គមហើយនិងបរិស្ថានហើយក៏និយាយអំពី brand purpose ដែលនិយាយពីការបង្កើតទៅលើ mark ដែលមានអត្ថន័យហើយនិងគុណតម្លៃអញ្ចឹងនៅក្នុង marketing 3.0 គឺវាបានបែងចែកជា3គឺផ្ដោតទៅលើគុណតម្លៃអំពីគោលបំណងហើយនៅអំពីការទំនាក់ទំនងរបស់មនុស្សដែលនិយាយអំពី human value និយាយពី purpose និយាយពី emotion និយាយពី social responsibility ហើយនិយាយពី brand purpose អញ្ចឹងសរុបអំពីរូបមន្តរបស់ 3.0 គឺយើងនិយាយពី value បូកជាមួយនឹង purpose ហើយបានចេញទៅជា human connection ហើយចុងក្រោយគឺនិយាយពីអត្ថន័យដែលយើងហៅថាជា meaningful brand តែម្ដងបាទនិយាយពីផ្លាកយីហោឬក៏ស្លាកយីហោដែលជាគុណតម្លៃខ្លួនឯងដល់ហើយយើងបន្តមកនិយាយអំពី 4.0 គឺយើងផ្ដោតទៅលើប្រភេទដែលគេហៅថាជា social ឬក៏ជា digital marketing នៅក្នុងនេះយើងផ្ដោតទៅលើការភ្ជាប់ទំនាក់ទំនងជាមួយនឹងអតិថិជនតាមបណ្ដាញ digital ហើយនិងបណ្ដាញសង្គមដែលវា connect ទៅលើ customer តាមរយៈ digital ហើយនិង social mediaនៅក្នុងនេះគឺផ្ដោតមានប្រមាណចំណុចដែលវានិយាយតាក់ទងទៅមួយគឺ social media សំដៅទៅលើការភ្ជាប់ហើយនឹងទំនាក់ទំនងជាមួយអតិថិជនអញ្ចឹងអតិថិជនដែលមានទាំង5ចំនួនហ្នឹងគឺនិយាយភ្ជាប់តែម្ដងតាមរយៈការធ្វើទីផ្សារនៅក្នុងបណ្ដាញសង្គមចំណែក digital marketing យើងនិយាយអំពីការផ្សព្វផ្សាយទៅតាមប្រព័ន្ធ digital បាទអញ្ចឹងនៅក្នុង social media វាមាន platform ច្រើនបាទវាមានទៅលើ Facebook YouTube TikTok ឬក៏ X ឬក៏អីផ្សេងទៅប៉ុន្តែ digital marketing គឺជាយុទ្ធសាស្ត្រមួយការប្រើទៅលើផ្នែក content ឬក៏ជា video content ដើម្បីដាក់ចូលទៅលើកាន់ប្រព័ន្ធ platform ណាមួយឧទាហរណ៍ទៅ WeChat ឧទាហរណ៍នេះគឺជាចំណុចមួយដែលសំខាន់ដែរហើយនៅក្នុងនោះក៏និយាយអំពី content marketing មួយដែលយើងសម្រាប់ប្រើប្រាស់យកទៅផ្សាយនៅក្នុង digital marketing ហើយផ្សាយនៅក្នុង social media នៅក្នុង content marketing នេះវាបង្កើតជាមាតិកាដែលមានតម្លៃហើយតាក់ទាញទៅកាន់អតិថិជនទាំង5ហើយនៅក្នុងនោះក៏គេបាននិយាយអំពី omni channel ដែលវាភ្ជាប់ពីបទពិសោធន៍មានថា online បូកជាមួយនឹង offline អញ្ចឹងបើនិយាយអំពី omni channel វាសំដៅទៅលើការធ្វើទីផ្សារនៅក្នុងបណ្ដាញសង្គមភ្ជាប់ជាមួយនឹងទាំង online ហើយនិង offline ចំណែក customer engagement គឺសំដៅលើការជំរុញការចូលរួមហើយនឹងការបង្កើតទៅជាសហគមន៍អញ្ចឹងនៅក្នុង 4.0 នេះគឺផ្ដោតសំខាន់គឺការប្រើប្រាស់ទៅលើ social marketing ហើយបូកជាមួយនឹង digital marketing ដែលមាន content ឬក៏ជាប្រភេទ omni channel បន្ថែមទៀតបាទរូបមន្តដែលខ្លីគឺស្មើនឹង digital បូកជាមួយនឹង social ហើយវា connect ទៅកាន់ engage ហើយវា build community តែម្ដងបាទយើងបន្តមកកាន់ marketing 5.0 វិញ marketing 5.0 ដែលនិយាយពីរឿង AI ហើយបូកជាមួយនឹង personalization បាទដែលវាផ្ដោតទៅលើអីគេទៅលើការប្រើប្រាស់បច្ចេកវិទ្យាហើយនឹង AI ដើម្បីយល់អំពីអតិថិជនហើយនឹងការផ្ដល់អំពីបទពិសោធន៍ដែលស្របតាមបុគ្គលដែលប្រើប្រាស់ទៅលើ using technology to understand ទៅលើ personalize ហើយ customer experiences អានេះគឺជាប្រភេទនៃ marketing 5.0 ដែលនិយាយពីរឿង AI ហើយនៅក្នុងនោះ
គឺនិយាយអំពី AI ហើយនិង Big Data ដែលនិយាយពីការវិភាគហើយនិងការយល់អំពីអតិថិជនទាំង5ចំណែក personalization វាផ្ដោតទៅលើមាតិកាហើយនិងសេវាកម្មហើយនិងសេវាសមស្របទៅតាមមនុស្សម្នាក់ចំណែកនោះក៏វានិយាយអំពី marketing automation ដែរ marketing automation ហ្នឹងមានន័យថាគឺធ្វើទីផ្សារដោយស្វ័យប្រវត្តិហើយមួយទៀតក៏និយាយអំពី predictive marketing ដែលនិយាយពីការព្យាករណ៍តម្រូវការហើយនិងអរិយាប័ត្ររបស់អតិថិជនទៅលើការទិញឬការសួរអញ្ចឹងទៅបាទចំណែក customer experience វាបង្កើតទៅជាប្រភេទគេហៅថាបទពិសោធន៍កាន់តែឆ្លាតវៃហើយនិងសមស្របនៅក្នុង marketing 5.0 នេះជារូបមន្តគឺ AI បូកជាមួយ data ហើយវាចេញទៅជា understanding customer ជាការយល់ទៅលើអតិថិជនទាំង5ឲ្យคล้ายទៅជាបទពិសោធន៍នៃការប្រើប្រាស់បុគ្គលិកលក្ខណៈរបស់អតិថិជននេះគឺជាចំណុចដែលក្តោបរួមសម្រាប់ការប្រើប្រាស់ទៅលើ marketing 5.0 ដល់ហើយបើយើងនិយាយអំពី marketing 6.0 ដែលយើងនិយាយអំពី immersive experience នេះគឺផ្ដោតទៅលើការបង្កើតបទពិសោធន៍អតិថិជនដែលបែបរួមបញ្ចូលទៅលើពិភពពិតហើយនឹង digital បាទដែលជាប្រភេទហ្នឹងដែលមានថា physical បូកជាមួយនឹង digital customer experiences បាទនៅក្នុងនោះចូលលើ marketing 6.0 គឺយើងនិយាយអំពី ER ហើយ VR ដែលជាបទពិសោធន៍ដូចពិតហើយខាងក្រោមទៀតខ្ញុំនឹងបង្ហាញថាស្អីគឺជា ER ហើយនិង VR បាទគឺជាបទពិសោធន៍ដូចពិតចំណែកនៅក្នុងនោះគឺផ្ដោតទៅលើ metaverse អញ្ចឹងនៅពីមុនមកបានយើងនិយាយអំពី Facebook ប៉ុន្តែ Facebook បានដូរមកកាន់ទៅជាប្រភេទ Meta បាទ Meta Business ដែលយើងហៅថាជានៅក្នុង platform មួយគឺ Metaverse ដែលនិយាយពីបទពិសោធន៍នៅក្នុងពិភពនិម្មិតបាទវាអាចថាជាប្រភេទ VR នៅក្នុង physical experience ត្រូវបានគេរួមបញ្ចូលទៅលើ physical បូកជាមួយនឹង digital អាពិតបូកជាមួយនឹងអាមិនពិតបាទចំណែកនោះក៏និយាយនៅក្នុង 6.0 នេះក៏និយាយអំពី interactive ដែរ experience ឲ្យអតិថិជនចូលរួមហើយនឹងធ្វើអន្តរកម្មហើយចំណែកក្នុង immersive technology យើងនិយាយពីការបង្កើតអារម្មណ៍ដូចជាកំពុងតែស្ថិតនៅក្នុងបទពិសោធន៍ពិតទៅឧទាហរណ៍ថានៅក្នុងនេះវាផ្ដោតទៅលើ Vanta ដោយបងប្អូនបានដឹងថា Vanta នៅក្នុងប្រភេទ Facebook គេបានពាក់អញ្ចឹងវាធ្វើឲ្យអាការស្រមើស្រមៃហ្នឹងវាទៅជាប្រភេទ digital ដែលជាការបំលែងពី physical ហ្នឹងទៅជាប្រភេទ digital អញ្ចឹងនៅក្នុងអត្ថន័យនេះវាសំដៅទៅលើ physical បូកជាមួយ digital វាចេញទៅជាអន្តរកម្មមានថា interactive ហើយវាคล้ายទៅជា immersive experience នេះគឺជាប្រភេទដែល 6.0 ដែលនិយាយនៅក្នុងហ្នឹងបាទបើយើងនិយាយអំពី marketing 7.0 ដែលយើងនិយាយអំពី human mind centric marketing នៅក្នុងនោះយើងផ្ដោតទៅលើ understanding ឬក៏ influencing the human mind ដែលវាផ្ដោតទៅលើការយល់អំពីចិត្តរបស់អតិថិជនគំនិតប្រើប្រាស់របស់អតិថិជនអារម្មណ៍របស់អ្នកទិញហើយនឹងការសម្រេចចិត្តរបស់អតិថិជនទាំង5ហ្នឹងតែម្ដងស្អីគេគឺជា human mind វាមានន័យថាគឺជាការយល់អំពីរបៀបគិតរបស់អតិថិជនដែលគាត់មុននឹងទិញឬក៏មុននឹងប្រើសេវាកម្មឬក៏ផលិតផលផងយើងតែម្ដងតែគឺជា emotion វាយល់អំពីអារម្មណ៍ឬក៏បំណងប្រាថ្នាហេតុអីក៏គាត់មានអារម្មណ៍ថាចង់ប្រើប្រាស់ផលិតផលហ្នឹងហេតុអ្វីក៏គាត់មានបំណងប្រាថ្នាដើម្បីប្រើប្រាស់ទៅលើផលិតផលហ្នឹងបាទ behavior គឺជាអរិយាប័ត្រឬក៏ជាទម្លាប់នៃការប្រើប្រាស់របស់គាត់ចំណែក personalization វាបង្កើតជាបទពិសោធន៍មួយដែលវាសមស្របទៅតាមបុគ្គលតែម្ដងអញ្ចឹង AI ហើយនឹង technology វាបានប្រើ AI ដើម្បីយល់និងឆ្លើយតបទៅកាន់អតិថិជនឲ្យកាន់តែច្បាស់ដើម្បី build គេគឺ trust ទំនុកទុកចិត្តហើយនឹងទំនាក់ទំនងដែលយើងហៅថាជា connection ដើម្បីបង្កើតទំនុកចិត្តហើយនឹងទំនាក់ទំនងយ៉ាងយូរអង្វែងនៅក្នុងសភៅ 7.0 គឺសំដៅទៅលើ human mind ដើម្បី build trust ហើយនឹង connection ទៅកាន់អតិថិជនទាំង5ដែលនៅក្នុងនោះគេនិយាយអំពី human mind គេនិយាយអំពី emotion គេនិយាយអំពី behavior គេនិយាយអំពី personalization គេនិយាយពី AI ហើយនិង technology បាទអញ្ចឹងនៅក្នុងនេះគេសង្ខេបជារូបមន្តមួយមានន័យថា understanding the mind ការយល់អំពីចិត្តគំនិតរបស់អតិថិជនដើម្បីវាភ្ជាប់ជាមួយនឹងconnect emotion អារម្មណ៍ទំនាក់ទំនងហើយបង្កើតទៅជា influence decision ការសម្រេចចិត្តដែលមានសក្តានុពលបាទហើយវាចាប់ផ្ដើម build trust តែម្ដងបាទឥឡូវនេះបច្ចុប្បន្ននេះគឺនិយាយពី brand ហើយនិយាយអំពី trust អត់និយាយអំពី promotion ទេបាទអញ្ចឹងនៅក្នុង marketing 7.0 នេះគេបានបែងចែកច្រក
marketing ជា3ឬក៏ផ្លូវដែលគេហៅថាជា gateway បាទទាំង3នៃ marketing ប្រព័ន្ធជាសូនហ្នឹងហើយច្រកផ្លូវទាំង3នេះវាសំដៅទៅលើវិធីដែលម៉ាកអាចចូលទៅភ្ជាប់ជាមួយនឹងចិត្តនិងគំនិតហើយនឹងការសម្រេចចិត្តរបស់អតិថិជនច្រកទី1នោះមានន័យថាជា social gateway ដែលគេហៅថាជាប្រភេទច្រកសង្គមវាមានន័យថាម៉េចនៅក្នុង social gateway មានន័យថាការភ្ជាប់អតិថិជនតាមរយៈសង្គមតាមរយៈសហគមន៍តាមរយៈមិត្តភ័ក្តិឬក៏ជា influencer ហើយនឹង social media អានេះជាច្រកទី1ដែលនិយាយនៅក្នុង marketing 7.0 ដែលម្ចាស់អាជីវកម្មឬក៏អ្នកទីផ្សារត្រូវគិតថាច្រកទី1គឺជាច្រកសង្គមដែលសំខាន់ដែលយើងនិយាយអំពីការភ្ជាប់ទំនាក់ទំនងអតិថិជនទាំង5ហ្នឹងទៅកាន់ social សង្គម community ទៅកាន់ friend ទៅកាន់ influencer ហើយទៅកាន់ social media platform ណាមួយបាទដល់ហើយនៅក្នុងចំណុចទី2គេនិយាយអំពីច្រកមួយទៀតជាច្រកផ្លូវបុគ្គលដែលហៅឈ្មោះថាជា personal gateway នេះវាយល់អំពីតម្រូវការយល់អំពីចំណង់ចំណូលចិត្តយល់អំពីអារម្មណ៍ហើយនឹងអេរិយាបថរបស់អតិថិជនម្នាក់ៗដើម្បីផ្ដល់បទពិសោធន៍ដ៏សមស្របមួយចំណែកចំណុចទី3ច្រកទី3នេះគឺជាច្រកដែលឈ្មោះថាជាច្រកផ្លូវបទពិសោធន៍នៅក្នុងច្រកផ្លូវបទពិសោធន៍នេះមានឈ្មោះថាជា experiential gateway ដែលវាជាការបង្កើតទៅលើបទពិសោធន៍ទំនាក់ទំនងដែលអតិថិជនអាចឃើញហើយនឹងសាកល្បងចូលរួមនិងមានអារម្មណ៍ជាមួយនឹងម៉ាកយីហោរបស់អាជីវកម្មហើយនឹងផលិតផលបាទអញ្ចឹងសរុបរួមមកមានន័យថា social ជាច្រកមួយដើម្បីភ្ជាប់ទៅតាមសង្គម personal ជាច្រកមួយដើម្បីភ្ជាប់ទៅតាមបុគ្គល experiential គឺជាការភ្ជាប់ទៅតាមបទពិសោធន៍អញ្ចឹងដើម្បីទៅវាយលុកនៅក្នុងទីផ្សារមួយដំបូងម្ចាស់អាជីវកម្មឬក៏អ្នកទីផ្សារទៅធ្វើយុទ្ធសាស្ត្រទីផ្សារមួយទៅច្រាមច្រកសង្គមអាចថាជា social media ទៅតាម platform ណាមួយដោយប្រើទៅលើផ្នែក content marketing ជាមួយ AI ឬក៏ទៅផ្នែក content អីមួយដែលយើងធ្វើហើយបន្ទាប់មកនៅពេលអាចចូលហើយវាបានធ្លាយទៅកាន់ច្រក personal អញ្ចឹងបុគ្គលម្នាក់ៗគាត់នឹងស្វែងយល់អំពីប្រដាក់ទុកចិត្តយ៉ាងម៉េច build យ៉ាងម៉េចគឺនៅក្នុងច្រកបុគ្គលនៅពេលដែលច្រកបុគ្គលបានហើយអតិថិជនទាំង5ម្នាក់ៗហ្នឹងដែលជាច្រកបុគ្គលហ្នឹងគាត់នឹងចាប់ផ្ដើមមានបទពិសោធន៍ទៅលើការប្រើប្រាស់បើសិនជាផលិតផលរបស់អ្នកគ្នាប្រើទៅមិនល្អបទពិសោធន៍គាត់ក៏ទទួលគុណភាពមិនល្អបើសិនជាផលិតផលដែលអ្នកគ្នាប្រើប្រាស់ទៅមានគុណភាពល្អគាត់នឹងក្លាយជាបទពិសោធន៍ហើយគាត់នឹងណែនាំទៅកាន់ advocate ឬក៏ជា mouth to mouth ទៅតាមជាក់ស្ដែងទៅតាមប្រភេទទាំងអស់ហ្នឹងនេះគឺជាច្រកទាំង3របស់ marketing 7.0 ដែលយើងនិយាយអំពីច្រកសង្គមជា social gateway យើងនិយាយអំពីច្រកបុគ្គលយើងនិយាយពី personal gateway យើងនិយាយពីច្រកផ្លូវបទពិសោធន៍គឺជា personal experience social experiential gateway នេះជាផ្លូវទាំង3ដែលខ្ញុំបានសង្ខេបជូនបងប្អូនអញ្ចឹងហេតុអ្វីបានជាគំនិតនេះវាពិតជាសំខាន់នៅក្នុងសភៅនេះអ្នកនិពន្ធបានចាត់ទុកថា marketing 7.0 គឺជាការបំបែកចេញពីទ្រឹស្ដីចាស់ឲ្យផ្ទុយទៅវិញវាជាការបន្តវិវត្តនៃ marketing ដែលវាកើតឡើងដោយសារតែបច្ចេកវិទ្យាថ្មីជំនួសឲ្យការនិយាយថា AI គឺជាអនាគតនៃទីផ្សារអញ្ចឹងសភៅនេះបាននិយាយថាបច្ចេកវិទ្យាគ្រាន់តែជាមធ្យោបាយប៉ុន្តែការយល់អំពីចិត្តមនុស្សគឺជាទិសដៅពិតប្រាកដនៃការវិវត្តនៃទីផ្សារការសន្និដ្ឋានចុងក្រោយ marketing evolution សំដៅទៅលើ value ទៅជា digital ទៅជា AI ទៅជា experience ហើយទៅជា human mind នេះគឺចំណុចអញ្ចឹង value សំដៅទៅលើតម្លៃហើយនឹងគោលបំណង digital គឺជា digital ហើយនឹងបណ្ដាញសង្គមចំណែក AI វាជាបញ្ញាសិប្បនិម្មិតឬក៏ការធ្វើដោយផ្ទាល់ខ្លួន experience ជាបទពិសោធន៍ដែលអតិថិជនដោយពិត human mind គឺនិយាយអំពីចិត្តគំនិតអារម្មណ៍ហើយនឹងការសម្រេចចិត្តនេះគឺជាការសរុបរួមអំពី marketing 3.0 រហូតដល់ 7.0 នៅក្នុង marketing 3.0 យើងនិយាយអំពី value នៅក្នុង marketing 4.0 យើងនិយាយអំពី digital នៅក្នុង marketing 5.0 យើងនិយាយអំពី AI នៅក្នុង marketing 6.0 យើងនិយាយអំពី experience នៅក្នុង marketing 7.0 យើងនិយាយអំពី human mind បាទអញ្ចឹងសារសំខាន់បំផុតដែលខ្ញុំចង់និយាយនៅទីនេះគឺ marketing 7.0 មិនមែនជាការចាប់ផ្ដើមថ្មីទេប៉ុន្តែជាជំហានបន្ទាប់នៃការវិវត្តដែលផ្លាស់ប្ដូរការផ្ដោតអារម្មណ៍ពីបច្ចេកវិទ្យាទៅកាន់ការយល់ដឹងអំពីចិត្តមនុស្ស
ការសង្ខេបទៅលើចំនួនទីផ្សារហើយទាំងអស់នេះខ្ញុំនឹងបង្ហាញនៅមេរៀនក្រោយទៀតអញ្ចឹងកុំភ្លេចតាមដានហើយចុច like ឬក៏ subscribe ដើម្បីទទួលបានទៅលើ marketing 7.0បន្តទៅទៀតជួបគ្នាសម្រាប់ part 3 នៅក្នុងវគ្គក្រោយអរគុណ